ព័ត៌មានក្នុងប្រទេសចុងក្រោយថ្នាក់ដឹកនាំខេត្តស្ទឹងត្រែងគឺបានដឹកនាំមន្ត្រីរាជការចុះស៊ូសុខទុក្ខប្រជាពលរដ្ឋនិងត្រួតពិនិត្យវឌ្ឍនភាពនៃការស្ថាបនាផ្លូវលូនិងស្ពាននិងការតភ្ជាប់បណ្ដាញអគ្គិសនីនៅក្នុងស្រុកថ្លាបរិវត្ត ផ្លូវក្រាលគូរក្រហមប្រវែង7,400ម៉ែត្រទៅទាំង7ម៉ែត្រលូមូលភ្លោះចំនួន3កន្លែងនិងស្ពានដែកបាឡេក្បាលបេតុងចំនួន2កន្លែងដែលស្ពានទី1មានប្រវែង21ម៉ែត្រស្ពានទី2មានប្រវែង25.5ម៉ែត្រនិងការតភ្ជាប់បណ្ដាញអគ្គិសនីស្ថិតនៅក្នុងឃុំកាំងចាមស្រុកថ្លាបរិវត្តបានតភ្ជាប់ដល់ឃុំសៀមបូកស្រុកសៀមបូកត្រូវបានក្រុមការងារសាងសង់កំពុងតែសម្រុកឲ្យបានរួចរាល់មុនរដូវវស្សាចូលមកដល់ ក្នុងឱកាសនោះអាដាមមុំសរឿនដែលបានបញ្ជាក់ក្នុងពេលដែលប្រទេសកម្ពុជាកំពុងទទួលរងគ្រោះពីកូវីដ-19ដែលប៉ះពាល់ដល់ផ្នែកសេដ្ឋកិច្ចជាតិយ៉ាងណាក្តីតែសម្រាប់សកម្មភាពអភិវឌ្ឍនៅក្នុងខេត្តស្ទឹងត្រែងនៅតែបន្តសកម្មភាពអភិវឌ្ឍទៀតធម្មតានិងមានការរីចម្រើនជាបន្តបន្ទាប់ទៀតជាពិសេសលើសកម្មភាពនៃការស្ថាបនាផ្លូវស្ពានដែលសរសៃឈាមសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនៅក្នុងការដឹកជញ្ជូនកសិផលម
ខុំសង្កាត់និងកងកម្លាំងប្រដាប់អាវុធឲ្យបន្តអនុវត្តនៅផែនការអប់រំផ្សព្វផ្សាយបំផុសចលនាចូលរួមបង្ការការពារនិងទប់ស្កាត់ការឆ្លងរាលដាលនៅជំងឺកូវីដ-19 តាមគោលការណ៍ណែនាំរបស់រដ្ឋាភិបាលឲ្យបានម៉ត់ចត់បំផុតដោយអនុវត្តនៅវិធានការ3កប់និង3ការពារ